្ដំយ៉ាងអើយដល់ថ្នាក់ព្រះអង្គស្រាយសណ្ដំមយូលអើយលែងសមុខអត់គូលស្វាកសោបអោកចាន់មកផាស្រីចំក្ដុំឆែបឆាជូលទ្រង់គេទៅហើយអញឯងចោះចាន់មកផាហ៊ានសម្រាប់ប្ដីមានអវជ័យ500ជាទៅយកវាប្រត់ពួបីបងទៅអីណាអើយអឡូវជួយខ្ញុំចូលទ្រង់ដៃគេហើយណាយកកំពុងជប៉ុងបងឲ្យវាវាយស្អែកហ្នឹងវាយកទៅដុតអលុតបាត់អង្គសង្ខាជ័យអើយមនុស្សមីយ៉ាអើយបើតរលបាក់ចៃបងវិលតឡប់អើយ